ណែអូហូច្បាស់ច្បាស់ធ្វើការងារបន្តិចសិនឲ្យយកឆ្វេងនេះល្អណាស់បងប្អូនហើយវ៉ាវដូកបាទដូងបាទទាំងអស់គ្នាបាទសុំបីដូងសុំមេដៃម្នាក់មួយម្នាក់មួយទាំងអស់គ្នាកូននេះស្លាប់ផងបាទចេញប្រយុទ្ធអូឆ្វេងនេះល្អណាស់បងប្អូនហើយឡង់លោតល្អមែនទែនមកឆ្វេងរបស់វៀតណាមអូយដូកមកវិញបាទដូកបាទតើចូលរួមបងប្អូនយើងទស្សនាបានមួយខែ2ហើយតើការប្រកួតគូអន្តរជាតិបាទគូអន្តរជាតិនេះគូអូហូយបាទមេងហួងតែអាចធ្វើឲ្យវៀតណាមមើលឃើញសមត្ថភាពទេសូមមកកលាករយើងកម្ដៅសេដុំវិញយូរបន្តិចបាទតោះណាតើបងប្អូនសូមមេដុំសូមបាទការប្រកួតចាប់ដើមហើយបងប្អូនការប្រកួតចាប់ដើមហើយបាទឲ្យមកបងឯងបាទមកហើយមកហើយឡូឡូមកហើយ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 បាទកម្ពុជា4បាទវៀតណាម5បងប្អូនប្រិមិត្តបាទកម្ពុជា4វៀតណាម5ម៉ាឡេស៊ីវ៉ាលើក2យូនមកអាយ៉ាចូលធ្នាក់ល្អមែនទែនបាទឲ្យឆ្វេងឆ្វេងបោះអូបោះដូចគ្នាខាងកម្ពុជាយើងបាទស្មាត់ដូចបោះស៊ីមកគ្រាប់ឥឡូវនេះខាងវៀតណាមបោះស៊ីមកគ្រាប់វិញបាទមិនទាន់ក្តៅសាច់រៀងខ្លួនអញ្ចឹងបាល់បោះសិនបាទបាំងខាងវៀតណាមធំធំណាស់អូនហើយមើលនោះមើលណោះមកមើលប្រេសព្រឹក្សាណោះសេវាទៅចេញក្រៃបាទបន្ទូកខាងកម្ពុជា2ទល់នឹង1បងប្អូនបាទដាក់បន្ទូកទាំងអស់គ្នាបាទជួយដាក់បន្ទូកទាំងអស់គ្នា2ទល់នឹង1បាទ2ទល់នឹង1បាទហាយមកមកកម្ពុជាហាយបាទ2បាទ2 by Cambodia 2 and Vietnam 1 Cambodia 2 and Vietnam 1តើបងប្អូនប្រិមិត្តយើងបុកសៀបុកដេញបញ្ជូរទាំងអស់គ្នាបាទសម្រាប់ការប្រកួតរវាងកម្ពុជានិងវៀតណាមបាទនេះសេវាចូលថ្នាក់បាទបាទលេឲ្យឆ្វេងឆ្វេងវាយទូលបានសេវាបានពីយន់នេះអត់បានល្អទេយន់បាទសេវាមកគ្រប់នេះអត់បានល្អទេបាទ4ហ្នឹងបាទមានវ៉ាបាំងកាន់តែល្អណាស់បងបាទបងបាទដល់មានវ៉ាបាំងកាន់តែល្អបាទអ្នកសិទ្ធិរដ្ឋបាទសុស្ដីអូនបាទអ្នកសិទ្ធិរដ្ឋបាទជូតកកមកក្រុមនេះយន់យកឆ្លងចាញ់ក្រែបានទៅហើយស៊ីសេវាយន់បានទៅហើយបងប្អូនប្រិមិត្តស៊ីសេវាយន់បានទៅហើយតែកម្ពុជាយើងក៏ពេញសាច់ដែរ4ហ្នឹង4កម្ពុជាយើងគឺពេញណែនតែម្ដងនិយាយចំកម្របានទស្សនាលេងពេញសាច់ចឹងបាទទាំងប៉ាសេទាំងកាំងសេវាទាំងស្មាត់ទាំងអីធំធំណាស់បើវៀតណាមក៏កាន់តែធំដែរបងប្អូនប្រិមិត្តសេវាសេវាទៅឲ្យបន្ទុក3ទល់2បាទអាយុយរៀបប៉ាសេផលិតដៃមកគ្រាប់បាត់ទៅហើយល្អលបាទល្អលបងប្អូនប្រិមិត្តយើងបាទល្អលតោះមកចូលរួមសៀទាំងអស់គ្នាបងប្អូនធ្វើយកដៃកំពុងចាមបាទសុស្ដីបាទ15បាទសុស្ដីរ៉ាម៉ុនសុស្ដីបាទប្រនីបាទសុស្ដីបាទបាទណេតដាលីណូបាទសុស្ដីបាទសេវាទៅឲ្យចូលថ្នាក់មេញហួងល្អមែនទែនបាទលើកឲ្យមេញហួងមេញហួងបាយបាយបាំងទៅហើយបាទមេញហួងវាយបាយបាំងទៅហើយរហូតបាទសុស្ដីបាទសៃហាសាងជីវិតជាថ្មីបាទសុស្ដីតោះ 3.4k បងប្អូនរីមត់បាទសៃណត់បាទសុស្ដីអូនបាទបាទឥឡូវនេះបាទសេវាលើកចេញ2យន់យន់មកហើយនៅចូលថ្នាក់បាទនេះលើកឲ្យឆ្វេងឆ្វេងនេះវាយទូលបានសវេបាន2យន់ដូកលើកឲ្យមេងហួងមេងហួងវាយចេញក្រៅបាត់ទៅហើយ
បាទមេញួងឯឆ្ងាយបន្តិចបងប្អូនឯឆ្ងាយបន្តិចបាទវាយចេញក្រៅនេះបងប្អូនទាំង follow ទាំងអស់គ្នា follow page SNE Cam ទាំងអស់គ្នាបាទ follow page SNE Cam ម្នាក់មួយម្នាក់មួយទាំងអស់គ្នាប្រិយមិត្តយើងបាទ share ជួយក្រុមទាំងអស់គ្នាផងវាយពាក្យ play បាត់ទៅហើយ share ជួយក្រុម SNE បាទឆាយ like បាល់ផ្ទះផងណា share ជួយក្រុមឆាយបាល់ផ្ទះផងបងប្អូនបាទបុក share ក្រុមទាំងអស់គ្នាតើមាន group share ជួយក្រុមម្នាក់មួយម្នាក់មួយបាទឥឡូវនេះចូលថ្នាក់ល្អមែនទែនបាទឆ្វេងឆ្វេងនេះវាយល្អមែនទែនបាទឆ្វេងវ៉ាវឆ្វេងនេះវាយល្អខ្លាំងណាស់បាទបាទបន្ទុបាទបាទឡៃសេវ៉ាទៅឲ្យបាទចូលថ្នាក់យន្តរៀបលើកឲ្យឌូកឌូកវាយលើកបាំងនេះថាប្រះបាទប្រះបាទទៅដៃបាទទៅដៃបែកបាំងបាទបែកបាំងបាទឲ្យឆ្វេងល្អដល់បងប្រិមត្តបាទឆ្វេងវៀតណាមល្អឬក៏អត់បងប្រិមត្តចូលខមមិនទាំងអស់នេះតើឆ្វេងវៀតណាមល្អឬក៏អត់ឥឡូវនេះបាទ 3K.9 បាទ 3K.9 ណាចិត្តបាន 4K អស់បងប្រិមត្តទេបាទបាទចូលរួមដេញថ្លៃវាយូបានច្រើនណាមិញបងប្អូនយើងដេញថ្លៃខ្លួនគឺបងប្អូនយើងបាទបងប្អូនយើងអបាញ់មិញគឺមានការឧបត្ថម្ភប្រហែលជាអាចចូល20ដុល្លារអបាញ់មិញប្រហែលជា20ដុល្លារអ្នក5ដុល្លារអ្នក5ដុល្លារបីទីអ្នកអបាញ់មិញមកឧបត្ថម្ភមកក្នុងការដេញថ្លៃយូមិញមិញបាទឥឡូវសេវាឈូក្លេបើចូលថ្នាក់មេញហួងស្អាតណាស់បានលើកឲ្យឌូកឌូកវាយបែកបាំងទៅហើយបាទឌូកវាយបែកបាំងជើងបាត់ទៅហើយល្អតោឲ្យគេបាទហ្នឹងហើយបងឥឡូវសេវានេះចូលថ្នាក់បាល់នេះឲ្យឆ្វេងឆ្វេងវាយបែកបាំងរៀចចេញក្រៅបែកបាំងរៀចចេញក្រៅបាទបន្ទូប្រហែលហើយបងណាខាងវៀតណាមកំពុងតែធ្វើការនាំមុខបងប្អូនបាទវៀតណាមកំពុងតែធ្វើការនាំមុខទៅហើយបាទគួរតែចុច1សម្រាប់បងប្អូនដែលសារក្នុង page SNE Cam ថាចុច share ទាំងអស់គ្នាពេលបាទទៅឲ្យចូលថ្នាក់មេញហួងបាទលើកឲ្យមេញហួងមេញហួងអូហូយមេញហួងវាយទៅលើបាំងល្អណាស់មកក្របនេះបាទបានទស្សនាច្រើនវាយូរបន្តិចសេវាពីយន្តនេះចេញក្រៅបាត់ទៀតហើយបាទយន្តបាទយន្តខូចសេវាច្រើនបន្តិចបាទសម្រាប់ការប្រកួតនៅវៀតណាមនេះបាទបន្ទោបាទ9ហើយខាងវៀតណាមចូលតកនេះចូលថ្នាក់ឌូករៀបលើឲ្យឌូកឌូកនៅវាយបែកបាំងអូយល្អមែនទែនបាទឌូកបាទឌូកឡើងដាច់គ្រប់គ្រាប់ណោះឌូកបាទឌូកឡើងដាច់គ្រប់គ្រាប់បាទសេវាលើចេញពីយន្តស្រែស្រែបងប្អូនយន្តស្រែស្រែអេបាទពីយន្តចេញក្រៅទៀតហើយយន្តអូអាយន្តយន្តយន្តចេញក្រៅច្រើនណាស់បាទយន្តបាទលេងជុំសុំភ្ជាប់ជាមួយនឹង page SNE Cambodia page One Sport Cambodia page CD Sport និង page SESR បាទឥឡូវនេះសេវាទៅហើយល្អនេះចូលថ្នាក់មេញហូសានណាស់រែកលើកឲ្យឌូកឌូកពីលើកបាំងសុតបាទឌូកអូយឌូកវាយល្អណាស់បាទរែកក៏លើកបានលើកឲ្យឌូកល្អដែរបាទរែកបាទលើកឲ្យឌូកល្អដែរមិនធម្មតាមិនធម្មតាមែនតោះបុកសៀទាំងអស់គ្នាបងប្អូនយើងទស្សនាបានជិតបាន 5K ហើយណាបាទបងប្អូនយើងទស្សនាជិតបាន 5K ហើយបាទផ្លេចបាទសុំបេះដូងបាទសុំមេដៃម្នាក់មួយម្នាក់មួយបាទសុំបេះដូងសុំមេដៃម្នាក់មួយម្នាក់មួយបងប្អូនសេវា2យន្តស្រាលស្រាលឲ្យរៀងទៅដាក់រៀងវាយសេវាវិញហើយបាទអើយយោបោះ
ទូលបានអាយុរៀបយកបានអូមែនមេអូវាយទូលបានសេរីមកក្រោយសេរីមានទៀតអូមែនទេបាននេះធនាបញ្ចូលយន់យកបានរៀបលើកឲ្យមេហួងមេហួងវ៉ាវបានក្រោយសេរីបានទៅមកទៅមកដាច់ដោយកីឡាករបាទីមេហួងវ៉ាវល្អមែនទេបងប្អូនល្អមែនទេបាទ 6k កន្លះហើយបុកសៀសោតសោតបងប្អូនយក 20k សម្រាប់គូនេះយក 20k ទៀតមកបាទស្រាលស្រាលបាទលីឲ្យជើងជើងវាយទូលបានសវេបានពីរទៀតអស់មែនទេហើយចាក់ចង់ដាច់ប្រេងមេហួងបាទឲ្យដូកដូកវាយនឹងចូលសវេបាទលីឲ្យឆ្វេងឆ្វេងបោះបោះអស់ស៊ីរៀងទេបាទលីឲ្យមេហួងមេឲ្យដូកអាយើយដូកបាទវាយចូលសវេបាទឲ្យជើងជើងបោះបលាដែរបងប្អូនឲ្យល្អណាស់ល្អណាស់បាទជិត 10k បងប្អូនបាទជិត 10k ហើយបាទ4នឹងអស់ហើយ4នឹងអស់សុខខ្មែរ4នឹងបាទ4នឹងអស់សុខខ្មែរសម្រាប់វៀតណាមនេះពេញសាច់ដែរបាទស្មាត់ទី2ស្មាត់ទី3មានតែប៉ាសេមានតែកាំងសេវីទៀតមិនធម្មតាទេម្នាក់អាវខ្មៅនេះកាំងសេវីល្អណាស់បងប្អូនបាទលីបរ៉ូកាំងសេវីនេះល្អណាស់ល្អមែនទែនតែម្ដងបៃខេមកណា 8k ហើយបាទបងប្អូនយើងនៅត្រូវការនៅបាទសំរិទ្ធកីឡាបាទដូចជាសនុជគងបាទសនុកែងដៃសនុកកជើងសនុស្មាបាទក្របបាទទៀមីកាសាហ្វីឡេបាល់ទៀបាទពងក្រាលតារាងបាល់ទៀបាទសំណាញ់បាំងបាល់ទៀអំពូល LED ណាបងប្អូនមិត្តយើងមកសុំសូកាតាក់តោមកកាន់បាទភេក SND Cam ភេក SND Cambodia និងភេក Sport Cambodia ទាំងអស់គ្នាណាបាទបន្ទោ11ទល់នឹង10នោះហើយនោះហើយ1 បាទឥឡូវនេះបើសិវាលើកចេញពីដំណៃបាទបាទឲ្យដូកដូកលើកបាំងទៅចូលសវេទៅតបលើបាត់ទៅហើយបាទយើងឃើញថាដូកនេះតពីលើបាំងសុតបងប្អូនពីលើបាំងសំខាន់ឲ្យតែបានពីលើបាំងបងប្អូនណាបាទសំខាន់ឲ្យតែបានពីលើបាំងបាននោះ4នេះបើចាញ់លេងទៀតបាទតលតែជួយឲ្យបងអីបាទឥឡូវសេវាលើចេញពីរៀងបាទរៀងរៀងទៅហើយរៀងទៅហើយអូយោចូលថ្នាក់លីប្រូនៅក្រៅយល់អស់មែនទេបាទលេងឲ្យជើងជើងវាយទៅលើបាំងសុតបាទលើបាំងឌូកសុតតែម្ដងអូយកីឡាករវៀតណាមនេះក៏មិនណយដែរបងប្អូនថាមិនណយទេបាទការវៀតណាមកំពុងតែនាំមុខកម្ពុជាឲ្យពេលនេះបាទនាំមុខកម្ពុជាឲ្យវៀតណាមវៀតណាមមិនណាំទេគាត់ឡបោកចឹងណាំទេគាត់ឥឡូវសេវាមកល្អទៅចូលថ្នាក់យន្តកសាទរៀបលើកឲ្យមេញួងមេញួងបោះបោះឲ្យចាស់សវេបានដល់យោលឿនមែនទេជើងក្រោមដាច់ចកែបាត់ទៅហើយដាច់ចកែឆ្វេងបាត់ទៅហើយបងវៀតណាមហុញមិញមេញួងបោះមិញបោះអត់ផុតដៃណាបោះអត់ផុតដៃលឿនមែនទេបងប្អូនប្រិមិត្តយើងលឿនមែនទេលេងខាងវៀតណាមក៏លេងបាញ់ពេញសាច់ពេញសាច់ចឹងល្អអ្ហ៎បើច្បាប់តែកម្ពុជាយើងតឲ្យខាងវៀតណាមមួយពិតមែនបើឲ្យពេញសាច់ល្អមែនទេបាទពេញសាច់ល្អមែនទេបាទឥឡូវនេះខាងតាតាក៏ប្រាប់ថាហើយជីក៏ប្រាប់ថាឲ្យយកបាល់ពីក្រោមទេហើយហើយជីក៏ប្រាប់ថាឲ្យយកបាល់ពីក្រោមទេបាទយកបាល់ពីក្រោមគឺខុសហើយខុសច្បាប់បាល់ទេបាទគឺឲ្យយកបាល់ពីក្រោមទេណាបាទ
ចឹងយើងលេងឲ្យសុខភាពពួកគ្នាយកច្បាប់ជាធំបាទឥឡូវ 10K ហើយបងណា 10K ហើយចុចសៀមម្នាក់មកប្រើទៀតបងសៀមម្នាក់មកប្រើទៀតបងសុំបែកដុំសុំមេដៃទាំងអស់គ្នាសម្រាប់ពីរាជរៀបគេវាយចេញក្រៅបាត់ទៅហើយបងរាជបាទសុំបែកដុំសុំមេដៃមេដៃទាំងអស់គ្នាសុំបែកដុំបែកដុំបែកដុំទាំងអស់គ្នាមកបើសិនជាឆ្លាញ់បាទភេកអេសានីកម្ពុជាឆ្លាញ់ខ្ញុំបានឆ្លាញ់កីឡាកម្ពុជាសុំបែកដុំទាំងអស់គ្នាសេវានេះល្អមែនទេចូលត្រង់បេងហុំមេហុំចាក់សេវាស្អាតបាទឲ្យដូកដូកឲ្យជាប់តែដៃទៀតទេជាប់ត្រង់ទេបាទរេតបាសេឲ្យទៀតពេកមកដូកវាយអត់ចេញបានទេដូកវាយអត់ចេញបានទេទៀតពេកឲ្យមិញមិញមកទៀតពេកចាក់ដូកបាទ 10K7 ហើយបងប្អូនបាទបន្ទូប្រហែលឲ្យចេះខ្ញុំមកដឹងទេបងណាបាទបន្ទូផ្លេចបន្ទូអស់ហើយឥឡូវសេវាមកហើយនេះអាយ៉ាអត់ឆ្លងទេបាទដងណាយបាទអត់ឆ្លងទេឥឡូវដូរដាក់យន្តវាយសេវាវិញដូរដាក់យន្តវាយសេវាវិញយន្តបន្ទូមកនេះចាំហ៎មួយបាទមួយមុខបាទបន្ទូដាក់13 14បាទ13 14ចាំជា13បាទវាណាំ14សេវាទៅអាយោចេញក្រៅបាទទៅឲ្យដាក់យន្តយន្តថ្ងៃនេះខុសសេវាច្រើនណាស់បងប្អូនបាទយន្តខុសសេវាច្រើនមែនទេខ្ចូលមកបាទខ្ចូលមកទៅធ្វើឲ្យបក់ផាត់បាល់នឹងចេញទៅក្រៅបាត់ទៅហើយអាសេវាពុទ្ធ15ទល់នឹង13សេវានេះចូលត្នោតដូកអាយយចុចនេះយន្តយកបានដូកត្នោតឲ្យមេញហួងមេញហួងវាយទូលបាំងចេញទៅក្រៅបាត់ទៅហើយបាទយើងឃើញថាថ្ងៃនេះមេញហួងល្អមែនទេចាប់ស្វីតក៏បានល្អការបដាច់មេញហួងក៏មិនអន់ដែរបាទក៏មិនអន់ដែរបើណាដាច់ដូចគ្នាបើណាគាត់ថាយើងខំចាច់គ្នាបន្តិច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 បាទយន្តក៏ខុសឆ្លាឆានទៅទៀតបាទឥឡូវនេះបន្ទូបានទេយន្តឲ្យយ៉ាចូលថ្នាក់ត្រង់ណៃបាទលេឲ្យឆ្វេងឆ្វេងបោះនៅទៅដៃដូកបាត់ទៅហើយឆ្វេងនេះលោតខ្លាំងមែនទេមកឆ្វេងនេះលោតខ្លាំងណាលោតល្អបាទលោតល្អមែនទេបោះចេញក្រៅអត់មានទៅដៃទេទៅដៃហ៎បាទទៅដៃដូកបាទទៅដៃដូកបាទទៅដៃដូកបងប្អូនទៅដៃដូកដាក់បន្ទូខ្មែរវិញបានឈ្នះបងអូនបាទបងបានបាទឥឡូវនេះវាសេវាលើកចាញ់ពីដងណាយនៅចូលថ្នាក់មេញហួងស្អាតមែនទេបាទលើកឲ្យមេញហួងមេញហួងនេះបែកបាំងទៅហើយមេញហួងបែកបាំងឡើយយ៉ាដោដាក់ដូកវាយសេវាវិញបាទដោដាក់ដូកវាយសេវាវិញបាទឥឡូវខ្មែរយើងបាទដោឲ្យដោយសារតែសវិខូចច្រើនពេកដូកទៅឲ្យបាទចូលថ្នាក់បាលេឲ្យអូយពីលេពីលេរៀបបាត់ទៅហើយបាំងអត់ដល់ទេបាំងអត់ដល់ស្មាត់ជើងទេបាទយើងបាំងអត់ដល់ស្មាត់ជើងទេបាទខាងវៀតណាមនោះគេល្អល្អខ្លាំងមែនទែនបាទសេវាវាយចេញទីបាទកីឡាករវៀតណាមបាទកម្ពុជាក្រោមកីឡាករហ្នឹងបាទសេវាមកចូលថ្នាក់យន្តស្អាតណាស់បាទនេះលើកឲ្យមេញហួងមេញហួងទូលបាំងចេញទៅក្រៅអូយបាំងខាងវៀតណាមនេះធំធំណាស់បងប្អូនបាទធំធំណាស់បាទការប្រទួត4ទល់នឹង5មកប្រទួតយើង4ទល់នឹង5បាទខាងកម្ពុជាយើងមានស្មាត់ឌូកស្មាត់យន្តស្មាត់រាជអានឹងមេញហួងបាទ4បាទតោឲ្យវៀតណាម5បងប្អូនបាទឥឡូវនេះបាទតាអ្នកបោះប្រាយក៏សុំឲ្យយន្តវាយសេវាវិញយកឌូកបាទយកឌូកនឹងមេញហួងបាំងវិញ
អញមានជើងក្រុមជាងអញលោតដល់ទៀតមកគេបាយមើលបាទឥឡូវនេះរាជកតាយុនវៃសេវាគាត់ថាបាទគាត់ថារាជហ្នឹងបាទរាជគាត់មានជើងក្រុមជើងយុនទូម៉ានមកទូម៉ានឯងចាំអត់15ណា15 16 16ចាំតាសួរឡាកោយើងក៏ផ្លេចដែរដូរដាក់មេហួរវៃសេវាវិញដូរដាក់មេហួរវៃសេវាវិញបាទដូរដាក់មេហួរវៃសេវាវិញឬក៏យ៉ាងណាបាទឥឡូវនេះបងប្អូនកលាកោខ្មែរយើងក៏ពុទ្ធនិយាយគ្នាសិនដាក់អ្នកណាវៃសេវាឥឡូវនេះដោយសារតែយន្តគាត់ខូចសេវាច្រើនយន្តគាត់វៃសេវាស៊ីមកពីរៀកឯងមកទៅបាទរៀកចឹងអស់កម្លាំងហើយបាទរៀកអស់កម្លាំងបាទសេវាលើចេញពីសមត្ថយន្តសមត្ថយន្តវៃឈូក្លីយ៉ាចូលថ្នល់ល្អមែនទែនបាទលេខឲ្យឆ្វេងឆ្វេងនឹងវៃចេញក្រៅបាទទៅហើយបាទដៃឌូគាត់ហើយបាទទូលបាំងឌូបាទទូលបាំងឌូបាញ់មិញដល់18ទៅនឹង16បងបន្ទុក18ទៅ16សេវានេះចូលថ្នាក់មេងហួងល្អមែនទែនបាទឲ្យមេងហួងមេងហួងវាយទូលបាំងចេញទៅក្រៅអូយយកមិនបានទេយកមិនបានទេមេងហួងឲ្យតែបានដាច់តែប៉ុណ្ណេះក៏ល្អដែរទូលបាំងចេញទៅក្រៅទូលបាំងចេញទៅក្រៅក៏បានដែរបាទដោយសារតែបាំងខាងវៀតណាមធំធំណាស់បាទធំធំណាស់បងប្អូនបាំងវៀតណាមធំធំណាស់បាទទូលនឹង 25k បានសំបងណាបាទហើយសេវា2យន្តនេះចូលថ្នាក់ល្អមែនទែនបាទលើកឲ្យឆ្វេងឆ្វេងនឹងវាយទូលបាំងឌូបាត់ទៅហើយទូលបាំងឌូបាត់ទៅហើយបាទឆ្វេងលោតដល់កហើយបាទឆ្វេងនេះលោតខ្លាំងហើយបាទលោតខ្លាំងមែនទែនលោតខ្លាំងមែនទែនបាទ4វៀតណាមមិនមែនអន់អន់ទេបងណាមិនមែនអន់អន់ទេធំធំណាស់បាទឥឡូវសេវាលឺចេញមកហើយអូយកចូលថ្នាក់ឌូឆ្លងវាយដាច់ទៅវិញល្អមែនទែនកីឡាករស្មាត់ខ្លាំងសម្រាប់ជើងវាយដាច់ល្អមែនទែនបាទបាទបន្ទុកបានហើយបាន20 21ដឹង20 20 អូខាងវៀតណាមរត់តែមកគ្របចិត្តទេបងប្អូនបាន20ហើយបាទសេវាមកហើយមកហើយត្រាវៀតណាមចូលថ្នាក់ឌូឆ្លងវ៉ាវសិចវៀតណាមបាត់ទៅហើយបាទវៀតណាមសិចបាត់ទៅហើយបាទជ័យជំនះបានទេបាទកីឡាករវៀតណាមបាទបន្ទុក21ទៅនឹង17បាទឥឡូវនេះបងប្អូនប្រិមិត្តយើងបាទបងប្អូនប្រិមិត្តយើងឥឡូវវៀតណាមស៊ីមួយសិចទៀតបាទហើយបាទវៀតណាមស៊ីមួយសិចបាទទៀតហើយបាទវៀតណាមស៊ីមួយសិចបាទទៀតហើយការប្រកួត4ទល់នឹង5នេះបាទគូនេះល្មមលេង4ស្មើអាគូនេះធំធំមកខាងវៀតណាមធំធំមកស្មាត់គេបាទមានប៉ាសេមានកាណមីមានសំបាត់ស្មាត់2ធំធំមែនតើអាឆ្វេងនោះល្អណាស់អាឆ្វេងនោះល្អណាស់បងប្អូនអាឆ្វេងនោះល្អណាស់